ឃើញឡានដែលនៅខាងមុខខ្ញុំនេះមិនមែនពណ៌ខ្មៅទេណាពណ៌ប្រផេះទឹកថ្នាំស្រិនមួយជុំធានាជូនឡានមិនបុកកាត់តដូរពណ៌ជាប្រភេទ Camry XLE បូករួមជាមួយនឹង Hybrid សន្លឹកប៉ុនរៀបរាប់ច្រើនពេកខ្លាចបងប្អូនលោកឪពុកអ្នកម្ដាយអ៊ំពុំមីងគាត់អូសរំលងឡាននេះបងប្អូនធានាឲ្យសាច់ដែកខ្ចៅខ្យងថ្មីបើសិនជាខ្ញុំនិយាយពីគុជលើក្រោមគឺភ្លឺមកផ្លូវម្នាក់ឯងនិយាយពីអេតាទាំងក្នុងទាំងក្រៅថ្មីស្រស់ស្អាត Camry 012សន្លឹកពុនមួយនេះថ្មីទាំងតបកកង់ទាំងយ៉ាន់ថ្មីទាំងខាងក្នុងស្បែកពុកកម្មញ៉ៃគឺនៅសនំទាំងអស់មួយគ្រឿងនេះធានាឲ្យថាអែមមែនតើពេលដែលខ្ញុំមើលពីឡាប៉ុងខាងលើក៏ថ្មីប្រឡុកម៉ាស៊ីនខ្ចៅខ្យងនៅ color ទាំងអស់ធានាឲ្យថាបាតក៏មិនពុកច្រេះដែរបើសិនជាលោកឪពុកអ្នកម្ដាយដែលគាត់ស្រឡាញ់ Camry 012ស្លឹកពុនមួយនេះ inbox សាក់សួរបន្ថែមខ្ញុំនឹងផ្ញើរូបភាពក៏ដូចជាផ្ដល់នៅព័ត៌មានជូនដល់ពុកម៉ែបងប្អូនអ៊ំពូមីងជាទីស្រឡាញ់។